បាទសួស្តីដល់បងប្អូនសាសនាសាទាំងអស់ស្វាគមន៍មកកាន់ Channel មកស្ដាយជា Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្រតាមបណ្ដាញសង្គម YouTube ថ្ងៃនេះដែរជួបជាមួយនៅលោកគ្រូរូបវិទ្យាថ្នាក់ទី8នៅលើចំពុះទី1ចលនាត្រង់មេរៀនទី2ល្បឿនខណៈនិងសន្ទុះភាគទី2សម្រាប់ភាគទី2ថ្ងៃនេះដែរយើងនឹងរៀនអំពីគំរូលេខ3ចលនាស្ទុះស្មាបាទអ្វីទៅជាចលនាស្ទុះស្មាអញ្ចឹងយើងមើលពាក្យថាស្ទុះបាទស្ទុះមានន័យថាលឿនទៅលឿនទៅអញ្ចឹងចលនាស្ទុះស្មាគឺជាចលនាដែលល្បឿនក្នុងរយៈពេលស្មើគ្នាកើនឡើងដោយតម្លៃស្មើគ្នាទោះស្ថានភាពណាក៏ដោយបាទអញ្ចឹងល្បឿនវាកើនឡើងក្នុងតម្លៃស្មើគ្នាឧទាហរណ៍ដូចជាយើងជិះកង់ឡើងចំណោតពេលដែលយើងជិះកង់អូយើងជិះកង់ចោះចំណោតពេលដែលយើងជិះកង់ចោះចំណោតកង់របស់យើងគឺមានល្បឿនលឿនទៅលឿនទៅណាហើយការលឿននេះលឿនក្នុងតម្លៃស្មើគ្នាគឺគេឲ្យឈ្មោះថាល្បឿនចលនាស្ទុះស្មើឧទាហរណ៍ទី2ដូចជាដងធ្លាក់ដងធ្លាក់វាលើដើមអញ្ចឹងធ្លាក់មកក្រោមគឺក្នុងចលនាស្ទុះស្មើគឺវាលឿនទៅលឿនទៅចំនួនចំណុចលេខ4គឺចលនាយឺតស្មើបាទអញ្ចឹងពាក្យថាយឺតគឺមានន័យថាថយទៅថយទៅឬក៏ថយចុះបាទអញ្ចឹងចលនាអធិស្ឋានបាទកន្លែងនេះមិនមែនស្ទុះទេគឺយឺតបាទបច្ចេកទេសបានចិញ្ចលណាយឺតស្មើជាចលនាដែលល្បឿនក្នុងរយៈពេលស្មើគ្នាថយចុះដោយតម្លៃស្មើគ្នាទោះខណៈណាក៏ដោយបានអញ្ចឹងចលនាមួយជាចលនាយឺតស្មើគឺនៅពេលដែលចលនាហ្នឹងគឺមានល្បឿនថយចុះស្មើគ្នាណាបានថយចុះដោយតម្លៃស្មើស្មើគ្នាទោះខណៈណាក៏ដោយឧទាហរណ៍ដូចជាយើងជិះកង់ឡើងចំណោតកាលណាយើងជិះកង់ឡើងចំណោតល្បឿនរបស់យើងគឺថយទៅថយទៅបានឧទាហរណ៍យើងបោះអង្គធាតុឡើងទៅលើនៅពេលដែលយើងបោះអង្គធាតុឡើងទៅលើអង្គធាតុនោះហោះទៅលើយឺតទៅយឺតទៅអានឹងហើយគេឲ្យឈ្មោះថាចលនាយឺតស្មើបាទចំពោះប្រភេទនៃចលនានៅពេលដែលលំហាត់គេឲ្យយើងរកប្រភេទចលនាយើងត្រូវមើលលើអានេះបាទបើសិនជាចលនានេះជាចលនាស្ទុះស្មើគឺមានន័យថាអាវិជ្ជមានឬក៏ល្បឿនស្រាច់ធំជាងល្បឿនដើមអានឹងគេឲ្យឈ្មោះថាល្បឿនចលនាស្ទុះស្មើចំពោះចលនាត្រង់ស្មើវិញគឺ a ស្មើ0ឬក៏ v t ស្មើ v 0ហើយ t មានន័យថាល្បឿនវា t អញ្ចឹងចលនាមួយដែលមានល្បឿន t គឺជាចលនាត្រង់ស្មើណាបាទចំពោះចលនាយឺតស្មើវិញគឺមានសន្ទុះ a យើងគឺអវិជ្ជមានឬក៏តូចជាង0ណាឬក៏ល្បឿនស្រាច់តូចជាងល្បឿនដើមមានន័យថាល្បឿនវាថយចុះថយទៅថយទៅបាទអញ្ចឹងសរុបមកវិញនៅពេលដែលលំហាត់គេឲ្យយើងកំណត់ប្រភេទចលនាគឺយើងមើលអស់នេះបាទបើវា a ធំជាង0វាចូលចលនាស្ទុះស្មើបើ a ស្មើ0គឺចលនាត្រង់ស្មើហើយបើ a តូចជាង0គឺចលនាយើងជាចលនាយឺតស្មើបាទយើងមើលទៀតបន្តគឺចំណុចលេខ6គឺសមីការក្នុងចលនាប្រែប្រួលស្មើបាទចលនាប្រែប្រួលស្មើកន្លែងនេះលោកគ្រូចង់សំដៅទៅលើចលនាយឺតស្មើហើយចលនាត្រង់ស្មើបាទអញ្ចឹងសមីការរបស់វាទី1គឺល្បឿនខណៈគឺយ៉ាងតាមដល់អសវ៉េគឺស្មើ AT / V0
បាទដែល v គឺជាល្បឿនស្រេច v នេះយើងតាំងដោយ v t ក៏បាន v v អញ្ចឹងក៏បានដែរហើយស្មើ a t a របស់យើងគឺជាសន្ទុះ t គឺជារយៈពេលហើយ v 0គឺជាល្បឿនដើមបាទចំពោះចម្ងាយចរបស់យើងគឺ x ស្មើ1ភាគ2 a t ក្រេបូក v 0 t បូក x 0បាទ x គឺជាចម្ងាយចរមានខ្នាតគឺជាម៉ែត្រ a គឺជាសន្ទុះមានខ្នាតគឺជាម៉ែត្រក្នុង1វិនាទីការ៉េt គឺជារយៈពេលមានខ្នាតគិតជាវិនាទីហើយ v0 គឺជាល្បឿនដើម x0 នេះគឺជាចម្ងាយចរដើមបាទតំណាក់តំណងគ្មានពេល v ការ៉េដល់ v0 ការ៉េស្មើ 2a កតា x ដល់ x0 តំណាក់តំណងគ្មានពេលនេះគឺជារូបមន្តដែលយើងប្រើដើម្បីរកល្បឿននៅពេលដែលស្គាល់ចម្ងាយចរឬក៏រកចម្ងាយចរនៅពេលដែលស្គាល់ល្បឿនយើងអាចស្គាល់រយៈពេលណាបើស្គាល់រយៈពេលយើងរកតាមនេះល្បឿនណាឯចម្ងាយចរបាទនេះឯជាចម្ងាយចរគឺជាម៉ែត្រឯ0ចម្ងាយចរដើមម៉ែត្រតេរយៈពេលគឺជាវិនាទី v គឺជាល្បឿនស្រេចមានខ្នាតគឺជាម៉ែត្រក្នុង1វិនាទី v 0គឺជាល្បឿនដើមមានខ្នាតគឺជាម៉ែត្រក្នុង1វិនាទីហើយ a របស់យើងគឺជាសន្ទុះសន្ទុះរបស់យើងមានខ្នាតគឺជាម៉ែត្រក្នុង1វិនាទីការ៉េអើយើងបន្តទៅមើលលំហានលំហាទី1គេថាឡាន1ចេញដំណើរដោយល្បឿនដើម0កាលណាគេនិយាយពីល្បឿនដើម0គឺមានន័យថា v0 គឺស្មើ0បាទវាកើនល្បឿនដល់45ម៉ែត្រក្នុង1វិនាទីគឺជាវេស្រាច់ក្នុងរយៈពេល1នាទី30វិនាទីបាទអញ្ចឹងអានេះគឺ t អូខេបាទក៏គេឲ្យយើងគេអានេះសន្ទុះកាលណាគេឲ្យយើងគណនាសន្ទុះគឺរក a បាទអញ្ចឹងសន្ទុះ a គឺអាចស្មើ v ដល់ v 0ចែកឲ្យ t ណាអញ្ចឹងស្គាល់ v ស្គាល់ v 0ស្គាល់ t អញ្ចឹងយើងអាចរក a បានហើយបញ្ជាក់ប្រភេទចលនាអញ្ចឹងដើម្បីបញ្ជាក់ប្រភេទចលនាយើងមើលឲ្យ a បើ a ធំជាង0ចលនាយើងជាចលនាសន្ទុះស្មើបើ a តូចជាង0ចលនាយើងជាចលនាយឺតស្មើហើយបើ a ស្មើ0ចលនាយើងជាចលនាយឺតស្មើបាទអធិស្ឋានមិញលោកគ្រូនិយាយច្រឡំបន្តិចបើ a ធំជាង0ស្ទុះស្មើបើ a ស្មើ0ត្រង់ស្មើបើ a តូចជាង0យឺតស្មើបាទញាប់ពេកយើងក្រឡេកមកមើលចម្លើយក៏គណនាសន្ទុះរបស់ឡានសន្ទុះគឺចង់រក a អញ្ចឹងដើម្បីរក a គឺយើងអាចរកតាមរូបមន្ត a ស្មើ vt ដល់ v0 ចែកឲ្យ t vt គឺយើងតាំងឲ្យល្បឿនស្រេច v0 ល្បឿនដើម t គឺជារយៈពេលបាទអញ្ចឹង v0 ល្បឿនដើម0 vt ល្បឿនស្រេចគឺ45ម៉ែត្រក្នុង1វិនាទីរយៈពេលគឺ t t របស់យើងគឺស្មើ1នាទី30វិនាទីអញ្ចឹងយើងបែកវាមកវិនាទីទាំងអស់មក1នាទីនេះត្រូវនឹង60វិនាទីអញ្ចឹង1នាទីនេះយើងឆ្នៃមកវិនាទីគឺគុណនឹង60ហើយវិនាទីយើងបូកជាមួយនឹង30មកគឺវាចេញវិនាទីហើយគឺ90វិនាទីចឹងដើម្បីបំបែកនាទីមកវិនាទីគឺយើងយកនាទីគុណនឹង60បាទអញ្ចឹង t របស់យើងគឺស្មើ90វិនាទីអញ្ចឹងនាំឲ្យយើងបាន a របស់យើងគឺស្មើ 45.0 ចែកឲ្យ90អញ្ចឹងស្មើ 0.5 ម៉ែត្រក្នុង1វិនាទីការ៉េបាទនេះគឺជាសន្ទុះរបស់ឡានហើយចំពោះការបញ្ជាក់ប្រភេទចលនាយើងមើលលើ a ណាដោយ a របស់យើងវិជ្ជមានបាទ 0.5 គឺធំជាង0ណាគឺវិជ្ជមានហើយអញ្ចឹងនាំឲ្យយើងបានឡានរបស់យើងមានចលនាស្ទុះស្មើ
បាទអញ្ចឹងសម្រាប់លំហាត់លេខ1គឺយើងចប់តែប៉ុណ្ណេះបាទយើងបន្តទៅមើលលំហាត់លេខ2បាទលំហាត់លេខ2គេថាចល័តមួយចេញដោយល្បឿនដើម2ម៉ែត្រក្នុង8វិនាទីនេះគឺជា V0 ក្នុងសន្ទុះ0.4 ម៉ែត្រក្នុង1វិនាទីការ៉េគឺជា A តើនៅខណៈណាទើបល្បឿនរបស់វាស្មើ10ម៉ែត្រក្នុង1វិនាទីអញ្ចឹង10ម៉ែត្រក្នុង1វិនាទីគឺជា V សាច់ឬក៏ V តេបាទតោះអញ្ចឹងលំហាត់នេះគឺយ៉ាងរកតេតើតេស្មើម៉ែត្រអញ្ចឹងដើម្បីរកតេយើងត្រូវដឹងថាតេមាននៅក្នុង A ពីព្រោះ A ស្មើ V ដល់ V 0លើតេបន្តមកយើងទាញយកតេណាបាទអញ្ចឹងគេអានេះរយៈពេលតាមរូបមន្ត A ស្មើ V តេដល់ V 0ចែកឲ្យតេយើងចង់បានតេតេជាប់សញ្ញាចែករបស់មកហ្នឹងគុណ A គុណរបស់ទៅវិញចែកអញ្ចឹងយើងបានតេស្មើ V តេដល់ V 0ចែកទៅ A បាទបន្តមក V តេគឺស្មើ10 V 0គឺស្មើ2ហើយ A គឺស្មើ 0.4 អញ្ចឹងបាន10ដល់ឲ្យ2ចែកឲ្យ 0.4 ហើយគឺស្មើ20ខណៈតេគឺជាវិនាទីបាទយើងបន្តទៅមើលលំហាត់ទី3លំហាត់ទី3គេថាភាលអិតមួយធ្វើចលនាស្ទុះស្មើដោយគ្មានលំនឹងដើមអញ្ចឹងមានន័យថា V0 ស្មើ0ទេដែរបាទនឹងសន្ទុះ10ម៉ែត្រក្នុងវិនាទីការ៉េសន្ទុះគឺ A គណនាលំនឹងខណៈទេស្មើ10វិនាទីបាទអញ្ចឹងគណនាលំនឹងខណៈគឺរវេទេវេទេស្មើ A ទេបើ V0 អូខេបាទគណនាចម្ងាយចរក្នុងរយៈពេលខាងលើគឺរអិចគណនាល្បឿនមធ្យមនៃចល័តនេះគឺមានន័យថារកវេអឹមបាទកុំឲ្យខាត់ពេលយូរតោះបានចម្លើយក៏គណនាល្បឿនខណៈទេស្មើ10វិនាទីអញ្ចឹងរកវេខណៈគឺយើងអាចរកវេតាមរូបមន្តវេស្មើអាទេបូកវេ0បាទវេនេះល្បឿនខណៈណាមួយឬក៏ល្បឿនស្រេចអាសន្ទុះទេរយៈពេលវេ0ល្បឿនដើមបាទ V0 យើងគឺស្មើ0 A យើងគឺស្មើ10ម៉ែត្រក្នុង1វិនាទីការ៉េ T របស់យើងគឺ10វិនាទីអញ្ចឹងខ្នាតត្រឹមត្រូវហើយនាំមកយើងបាន V របស់យើងគឺស្មើ A T A 10 គុណ T 10បូកជាមួយ V0 បូក0អញ្ចឹង10 10ដង100 100បូក0ស្មើ100អញ្ចឹងមានន័យថានៅគណៈ T ស្មើ10វិនាទីចល័តរបស់យើងគឺមានល្បឿន100ម៉ែត្រក្នុង1វិនាទីបាទចំពោះចម្ងាយចោដើម្បីគណនារកចម្ងាយចរគឺរក x អញ្ចឹង x ស្មើ 1/2 a t ការ៉េបូក v 0 t បូក x 0បាទ v 0ស្មើ0 a ស្មើ10 t ស្មើ10វិនាទីហើយ x 0ចម្ងាយចរដើមគឺស្មើ0អញ្ចឹងនាំមកយើងបាន x របស់យើងគឺស្មើ 1/2 a t ការ៉េ a យើង10គុណជាមួយនឹង t ការ៉េគឺ t យើង10 10លើជាការ៉េគឺបាន100បូកជាមួយនឹង v 0 t V0 យើង0 0គុណតេគឺស្មើ0បូក x0 x0 ក៏0ដែរអញ្ចឹងយើងបាន100គុណ10បាន1000 1000ចែក2គឺបាន500បានអញ្ចឹងចម្ងាយចររបស់យើងគឺ x ស្មើ500ម៉ែត្រហើយយើងបន្តទៅមើលគោគេឲ្យយើងគណនាល្បឿនមធ្យមមានន័យថារក VM អឺដើម្បីរក VM គឺយើងរកតាមរូបមន្ត VM ស្មើ D លើ T D គឺជាចម្ងាយចរហើយ T គឺជារយៈពេលចម្ងាយចររបស់យើងគឺស្មើ x គឺស្មើ500ម៉ែត្រណាបាទ t របស់យើងគឺស្មើ10វិនាទីអញ្ចឹងនាំឲ្យ v របស់យើងគឺស្មើជាមួយនឹង500ចែកឲ្យ10គឺស្មើ50ហើយខ្នាតគឺជាម៉ែត្រក្នុង1វិនាទីបាទនេះគឺជាចម្លើយសម្រាប់លំហាត់លេខ3
បាទ3លំហាត់សិនចុះសម្រាប់ពេលនេះសូមអរគុណបាទសំណាងល្អសម្រាប់ការរៀនបាយបាយ